សូមជម្រាបសួរអ្នកនរគ្នាថ្ងៃនេះសូមធ្វើវីដេអូមួយទៀតហើយដែលនិយាយអំពីការឆ្លោះពងមាន់ពងទាហើយវាក៏ជាវីដេអូដែលសំខាន់ដែរអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបនៃការឆ្លោះពងមាន់ពងទាដើម្បីឲ្យវាពងទាចំពោះពងទាដើម្បីឲ្យវាដឹងថាវាស្អុយឬក៏ខូចឬក៏វាអត់បង្កកំណើតអីចឹងទៅយើងអាចយកពងមាន់ឬពងទានេះយកទៅធ្វើម្ហូបបានប៉ុន្តែនេះគឺឆ្លោះពងទាប៉ុន្តែវាដូចតែគ្នាតែពងមាន់និងពងទាដើម្បីយើងដឹងថាអូវាខូចហើយអញ្ចឹងយើងយកគួរទៅយកទៅធ្វើម្ហូបកុំទុកនៅម្យ៉ាងទៀតបើសិនជាទាវាក្រាបច្រើនបើសិនជាវាក្រាបពងច្រើនឬក៏ពងវាញេញ៉ៃបើសិនជាយើងអត់បានឆ្លោះមើលអត់បានដកអាពួងដែលវាខូចនឹងចេញទេនោះវានឹងបង្កទៅអាផ្សេងផ្សេងនឹងវាខូចដែរអញ្ចឹងទៅឬក៏ដោយសារតែមេនឹងវាផ្ដល់កម្ដៅអត់គ្រប់គ្រាន់អញ្ចឹងអាពួងខូចនឹងវាខូចស្រាប់ហើយដល់ទៅអាពួងដែលបង្កកម្ដៅនោះវាទៅជាខូចដែរនៅពេលដែលទីនេះវាក្រាពងច្រើនពេកឧទាហរណ៍លើសពី20គ្រាប់ឬក៏15គ្រាប់អីហ្នឹងនេះគឺជាពងទាដែលថ្មីមេតំពោះអញ្ចឹងយើងឆ្លោះអត់ការដែរតលមេដែលក្រាបអញ្ចឹងខ្ញុំនឹងបង្ហាញពីការឆ្លោះប៉ុន្តែមុននឹងបង្ហាញពីការឆ្លោះត្រូវតែបិទភ្លើងសិនអញ្ចឹងវាអាចនឹងដឹកមួយទៀតបងប្អូននៅពេលដែលយើងឆ្លោះយកល្អយើងយកនេះទូរស័ព្ទគឺល្អមែនទែនសម្រាប់ការឆ្លោះខ្ញុំឃើញមានវីដេអូខ្លះគេបង្ហាញអំពីពិលបង្ហាញអំពីអេផ្សេងផ្សេងប៉ុន្តែការឆ្លោះនឹងពិលអីហ្នឹងគឺវាអត់សូវស្រួលទេវាពិបាកក្នុងការឆ្លោះអញ្ចឹងភ្លើងទូរស័ព្ទពលឺនេះគេហៅflashlight វានេះគឺច្បាស់ល្អតែខ្ញុំសុំយួរមកអូខេចឹងនេះរបៀបនៃការឆ្លោះគ្រាន់តែដាក់ពីលើអាក្បាលធំវានឹងមកហើយយើងឆ្លោះទៅនេះគឺកូនវាដែលធំហើយកូនធំអញ្ចឹងយើងឆ្លោះមើលទៅបើអ្នកដែលមិនធ្លាប់ឆ្លោះយើងមើលតែសៃវាបងប្អូនឃើញតែសៃអញ្ចឹងមែនតែវានៅល្អពូនឹងនៅល្អយើងមើលតាមនឹងទៅឃើញតែសៃសុទ្ធតែសៃមួយទៀតបើសិនជាទីរបស់ខ្ញុំវាក្រាបច្រើនអញ្ចឹងអានេះសម្រាប់អានេះគឺវាទឹបតែក្រាបបើវាទឹបតែក្រាបបែបហ្នឹងមែនតែវាឃើញតសៃកកឈាមឡើងក្ហមនេះមកហើយមកខាងទៀតវាអត់តន់មានទេខ្ញុំអត់ប៉ុន្តែបើសិនជាវាខូចនៅពេលដែលវាកំឡុងពេលវាក្រាបវាស្ងបងប្អូនមើលមួយនេះមួយនេះគឺវាងាប់នៅពេលដែលវាក្រាបតែមេវាក្រាបទៅវាផ្ដល់កម្ដៅអត់គ្រប់គ្រាន់ឬក៏វាឆ្លងបាក់តេរីអីផ្សេងផ្សេងអញ្ចឹងវាងាប់បើតែពូងនេះគឺវាបង្កកម្ដៅប៉ុន្តែវាងាប់ពូងវាអត់អាចញាស់បានទេបើយើងឃើញអញ្ចឹងបើតែតសៃឈាមអីវាទៅដាច់ចេញពណ៌ខ្មៅអីហើយអញ្ចឹងគួរទៅដកយកទៅធ្វើម្ហូបធ្វើអីទៅតាមយើងស្លាញ់យើងជួយចិត្តឬក៏យើងអត់ខ្លាចក្នុងការញ៉ាំអីយើងអាចធ្វើម្ហូបញ៉ាំបានតែបើអ្នកដែរគាត់អត់ហ៊ានញ៉ាំជាងគាត់អាចយកទៅស្ងោរឲ្យឆ្កែស៊ីអីទៅពួកយល់ល្អឲ្យឆ្កែស៊ីពេលដែលយើងស្ងោរអីរួចកុំឲ្យវាស៊ីទាំងឆៅពួកវានឹងខូចឆ្កែវាអាចដើរស៊ីតាមសំបុកដូចផ្សេងៗអានេះក៏អញ្ចឹងដែរបើវាបង្កកំណើតប៉ុន្តែវាងាប់អូអាមួយនេះគឺវាអត់បង្កកំណើតទេ
បើន័យថាវាអត់បង្កកំណើតប៉ុន្តែវារាវវាយើងទុកយូរខ្ញុំអត់បានឆ្លោះហើយ10ថ្ងៃជាងឯងមួយទេបើសិនវាជាពូងថ្មីហ្មងគឺបែបនេះអត់មានឃើញអីទាំងអស់អានឹងវាជាពូងថ្មីហើយពូងមង្កកំណើតក៏ដូចគ្នាដែរអឺអូសំទោសពូងដែលមិនមង្កកំណើតពូងដែលមិនមង្កកំណើតគឺយើងអឺដាក់ឆ្លោះទៅវាបន្តពីវាក្រាប10ថ្ងៃឯហើយដាក់ឆ្លោះទៅអត់មានឃើញចេញអីហ្នឹងអានឹងគឺវាមិនមង្កកំណើតទេហើយចំពោះខ្ញុំបើសិនខ្ញុំមានពេលទំនេរអឺខ្ញុំអាសាឆ្លោះបានថាវាក្រាបនៅពេលដែលយើងឃើញវាក្រាបបានមួយអាទិត្យខ្ញុំនឹងទៅឆ្លោះហើយបើសិនវាអត់បង្កកំណើតបែបនេះខ្ញុំនឹងយកពងនឹងទៅដាក់ត្រាំធ្វើជាពងទាប្រៃឬក៏អាចថាយកទៅលក់ក៏បានបើសិនមានអ្នកទិញប៉ុន្តែជាធម្មតាខ្ញុំធ្វើពងទាប្រៃសម្រាប់ញ៉ាំខ្លួនឯងអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាទិញយូរបន្តិចចឹងអឺសូមជម្រាបលាទាំងអស់គ្នាសង្ឃឹមថាវាជាមេរៀនដ៏ល្អហើយបងប្អូននឹងចែករំលែកទៅអ្នកដែលចង់ចិញ្ចឹមមន់ចិញ្ចឹមទាដូចគ្នាអរគុណច្រើនជម្រាបលា